kerongan ini kaya serai. Di batium kriegi ur kriegi. Ini pun aja bakal pelai dia memang pun mansal. Ini sebaik rom lain dapat nanti. Eh kau sekolah kau pekat apa pun ha. Eh lo jatah. Lut air laut jangka mata. Cuma pelai doa kriya mui mo. ចង់សើចតែពេលលឺវាអួតគ្នាវាអួតមកចង់ដឹងអាណាលោជាងណាមើលឯងវាចាប្រាប់គ្នាឲ្យបានដឹងភ្លាមប្រាប់អាឆ្កែស្រែគេថារូបអញស៊ីមិនសើចឆ្ងាញ់ម្ចាស់អញក៏ក្រឡះហេមលហាមយ៉ាប់ទាំងថ្ងៃណាក៏ឃើញខ្ចង់ក្តាមឯងនៅឲ្យស្ងៀមចាំអញហែកគេឲ្យស្ដាប់និយាយតាមត្រង់ឯងមិនចង់វិញទេបាញ់ទោះចិត្តពេកអញនៅតែដៃក្រោមព្រែកបាច់ចាំដែលបានស៊ីអីឆ្អឹងកាច់ទាំងពេញដែលស្គាល់អីឆ្ងាញ់ណា ហើយយកដាល់បានទេអញព្រោះសអកក្នុងគ្រឿងឈូឆោស្រាស្រស់ស្រាប់មានពេញអីខ្លាំងគ្រឿងតែទទួលតាមអីក៏មិនជួយចាំអត់ទៅបានស៊ីអីថ្ងៃមុនបោះមកឯងស្មាច់អឹងត្រីវិកតាយកភ័យដូចអាមើលផាអើយទោះចង់អាយ៉ាស់មាត់ហ៎អូអញអត់ណាស់ដោយអញនៅក្រុងស៊ីសក់គ្រឿងប៉ុងសិល្បៈខ្លះស្អីពីសាហត់ដកដុំអាំងប៉ាត់តែអោយស្ទើរក៏មានដើមទឹកត្រីកោះកងដូចសំសឹងចាក់មានក្រែមានមុងទៀតបាទនិយាយតាមប្រាប់អាគេស៊ីសអដែរដល់គេឲ
Anh mà giang mà để chân nó à ba chân mình luôn à chân bé đưa.